ងស្រីសូមស្រីដោយមិនខ្មៃមនុស្សគ្រប់ប្រាបានហើយថាជីកទើជាមនុស្សទើមានអ្នកណាអាចចូលសងរកចិត្តជាប្រោបំណងរួចជាគូគីកាដល់គ្រប់បែបដល់គ្រប់យ៉ាងក្បត់ចិត្តនឹងមិនណែឡើយបែរទុកទើជាមនុស្សសម្រាប់អស់ញ៉ាំពួកប្រំបា